ក្មេងៗវាឡូវវានៅក្នុងផ្ទះអង្គុយបាញ់ហ្គេមនៅឯអាយផេតអាយហ្វូនស្អីដាក់ឲ្យនៅក្មេងអាអន្តរពួនលេងទឹកកំប៉ុងលេងហុកកស៊ូយីមិនដែលមានអាយផេតស្អីលេងទេលេងជាមួយដីយ៉ាប់មេ